ខ្ញុំដាមឃើញចោលហើយអីគេកាអូគីម៉ែអូដាមទាំងហាមដល់មែនព្រះអាទិត្យលិចផុតបាត់ទៅបន្សល់នៅពីរអ្នកបងប្អូនដើរផឹកចោលប្រពន្ធកូនទាំងយប់ថ្ងៃអាបងវាស្អាតជាងប្អូនវាអាប្អូនវាក្បាលសុទ្ធតែចែមួយថ្ងៃមួយថ្ងៃដល់ជឿស្រាគេបើចាក់ស្រាឲ្យប្តីផងលោកម្ចាស់មកដល់ហើយវ៉ាវសេណាបបាយនាំអ្នកតោះចូលមកចាំផ្លែតនាំអ្នកតោះចូលមកអូតែឯងប្រើពូលភ្លើងច្រើនទេឯងមួយខែមកណាឆាក់អ្នកតោះមកដល់ហើយទៀតមើអ្នកទោះតើអ្នកទោះនឹងមានទោះពិបត្តិអ្វីដែរឆប់និយាយជាមួយយើងមកឆប់ចាំផ្លែតមិនក៏មិនឆ្លើយមិនក៏មិនឆ្លើយជាមួយចាំមកពីពងខុសសបុកទៀតពងខុសសបុកមិនក៏អីយ៉ាអូយហេតុមកដាច់កោបានគ្រីស្ទាយមិនហ៎មករបស់មកនេះពិតជាចង្រៃមែនគូតប៉ុណ្ណាប៉ុណ្ណីតើពងខុសសបុកហើយមួយទៀតករណីដែលរញីរោឈ្មោះគ្មានការអនុញ្ញាតពីម្ចាស់ទៀតអញប្រាប់ហើយមានមុននឹងមានប្តីសួរអញសិនអញប្រាប់ឲ្យទៅហើយទៅអើយបងប៉ុណ្ណៃសិតឡើងខ្ចីញ៉ាញ់មកបងអូនណាអីទេបងអញហៅបើស្អាបងថ្លៃប្អូនថ្លៃអូប៉ាឯងប្រកាន់ណាមានថាស្អីប៉ាអីប៉ាទៅហៅទៅអបាប្រកាន់ស្អប់ស្អប់ចង់និយាយមកឯងបងហូបហ្នឹងវាជិះទៅវាសាច់ឯងទេណាបងអូនបើរាប់តាមខ្សែបើសាច់ឯងទេវាមិនសូវស្រួលទេបងក៏ដោយអាហ្នឹងប្រកាន់បងអាហ្នឹងប្រកាន់បងហើយប្រកាន់បងហើយប្រកាន់បងឡាបងអាហ្នឹងខ្ញុំមិនប្រកាន់ទេប៉ៃប៉ាទៅអាយហ៎ហើយប្រកាន់ណាវ៉ៃមិនដេកក្តាមកអត់រឿងអូយបងឯងប្អូនឯងសុំពីបាក់ផងដាក់គាត់នឹងឯងទេអីអាអីសំមិញខ្ញុំថាមិនស្រាតិចតើឯងប្រកាន់ណាបាត់អាប្អូនថ្លៃឯងគាត់ឲ្យប៉ុណ្ណឹងវាធ្វើអីគាត់ឯងមើលបងប្រកាន់ណាខ្ញុំសុំចូលចិត្តម៉ានឯងមកកំលេងចឹងសុំស្រួលម៉ានឯងខ្ញុំអត់ចូលចិត្តឯងអញចាប់មាត់ហែកចូលមាត់ហែកឯងដៃឯងស្រួលកំដៅលើកព្រះផ្ដាអញហែកខោវត្តចោលលើអញហ៎ខំធ្វើផ្ទាល់ដៃហូបទៅបងឯងអេយ៉ាថាឲ្យខោអញមួយណាខោណាខោអូចាំខ្ញុំទៅយកឲ្យយកអាខោឲ្យគាត់មួយដាក់កុំឲ្យគាត់លោកលោកប្រកាន់មកថាខ្ញុំមិនប្រកាន់ទេបងប្អូនថាបែមួយអត់មិនច្បាស់ទេខោនេះលឿនល្អណាស់បងអូយលោកអញគួយកាត់មកចាក់មកអូយអាផ្កាឯងល្អដាក់មកអត់ទេណូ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 បិសេសបកស្គប់លេអត់ទេបងអញស្បងអញមិនចេះអង់គ្លេសហើយអញខ្លាចជន់មន់ខានស្រីទេឯងហូបប្អូនអើយប្អូនអើយស្អាតណាស់បងគាត់ទិញយូរដែរហើយស្រីទៅអីទេកោនេះលាកទៅស្អែកឈីការគេបានស្អាតណាស់មើលមើលសម្មមកទិញមើលយ៉ាដងហេអីដងហេអីចាំមិនអេមកអត់ខ្ញុំឆ្លោះនេះអាជ្រើសបាត់ជ្រើសបាត់ជ្រើសបាត់អានេះមកឡើរាំមើលបងមកបាត់អាអូនឯងខាងមកស្អីអាពើចូលខាងនេះក៏មកខាងនេះមកខាងនេះខ្ញុំថាខ្ញុំមកបែរទៅដាក់បត់ញ៉ាំមកបាត់រាំមើលពុតឡើងតិចមើល
កុំស្អប់បងអូយកធ្វើដោះហត់ឡាជារួយហ៎បងខឹងតែស្រាកុំមិនរអរឿងស្រីកុំខឹងបងធ្វើអីអើអាយថាកាយមានមកយ៉ាប់កុំខឹងបងធ្វើអីណាកាមានមកអ្នកចេះកាចដោយអូនបាអូនកាញ់ក៏បងមិនខ្លាចដែរព្រោះបងបងស្នេហ៍តែតែកាចដោយអូនអូនណៃអូនកុំកាចពេកទៅបើយ៉ាត់អត់ប្តីវានៅព្រៅចាស់តិចស្បែកជ្រួញខរលោវាឡើងខ្មៅទៅពេលមកគាត់តែកាកស្លាទៅណាប្រុសពេកលេងហៅតិចលោតែមិនស្លាញ់បងបើជួយមិនបានទេភៅយកល្អទៅដូចចិត្តស្លាញ់លឹងស្លាញ់លឹងអើបងកាត់ចាបងកុំអញហ៎អូយមាន់អីរត់ក្រៅចានអេចោលភ្លេចហើយមាន់រត់ក្រៅចានអីនេះរមរមដៃបងវាយអីបងវាយហ៎បងបងហប់អេបងបងអីជួយពីមិននេះអេបងប្អូនសុបាយបាទណាឯងវាសាំអាសាំអូយបងអីខ្ញុំអើខ្ញុំអើមកលេងទឹកខ្ញុំមិនមែនអើមកលូកប្រពន្ធខ្ញុំទេអញឈ្មោះដូចកដោកំភ្លើមអញម៉ៃឡានអីស្ដាប់ខ្ញុំមើលបងអូនណាបងអូនត្រៃបង្កើតមិនមែនអញធ្វើអីមកចាប់តែចាប់ទៅទៅហ្នឹងបងអាចទៅផ្ទះទៅបងអូយបងអាចទៅអញមកវិញអញមកវិញអូយមកទៅមកទៅមកមកឡើងមកឡើងមកគ្នាអីឈប់មកអូអត់អីទេបងអត់អីទេគាត់យល់ច្រឡំតិចតួបងប្អូនឯងសុំអញមកចាបងអាបងធ្វើចាំខ្ញុំនិយាយមើលកែអូយកែអូយឈឺក្បាលណាស់លោកលោកធ្វើអីនេះស្គីមកអរេអរខ្ញុំណែនឹងតាមបានគេបាត់ខ្ញុំនិយាយដូចហ្នឹងគាត់បងមកអាយទៅផ្ទះហ่าបងចាំខ្ញុំនិយាយមើលគាត់អត់អីបងណាអីអីនោះហ่าបងប្អូនឯងសោះឯងមិនហ្នឹងអូឯងណាឯងកុំស្លៀកខោអញមកណាបងយកខោវិញយកវិញចូលមកចូលបងចូលមកចូលអូយមកឯងស្រីទៅមកឯងតិចបងស្រីទៅស្រីទៅបងប្អូនឯងសោះឲ្យខោមួយសោះឯងក៏និយាយច្រាំងនេះខោមួយមិនលើមកោះអីអាប្រទេសហ่าបងឯងតិចបងខ្ញុំនិយាយមួយគាត់ខោមួយហ៊ានតិចស្លាក់ខោមួយចូលវិញទៅចូលវិញទៅបាត់ធូយបងស្រីទៅបងឯងតិចហេថៃមកមកឆ្នាំខ្ញុំនៅឲ្យឯងម្ដាយលើខោខ្ញុំនោះណាអូយបងប្អូនឯងសោះឯងនិយាយច្រាំងណាកុំឲ្យគាត់ខឹងយើងណាគួយបងគួយកណាប់ចឹងបាទបើទូចអញឲ្យវាស៊ីអញអូយអូយលោកអូនហេតុវាថៃណាមិនថាថាស៊ីអញស៊ីអញមកលើហើយពីក្មេងអាស៊ីអញមកស៊ីអញមកស៊ីទៅវាថៃទេអាឥឡូវអញជឿអាសូម៉ែអូយទៅសូម៉ែអញទៅសូម៉ែអត់ទៅសួរអញទៅសួរម៉ែកំភ្លើមអញអីហើយបងមកថាខ្ញុំពីទូចស៊ីអញមកអត់ខ្ញុំស៊ីអញមកស៊ីទៅវាថៃអឡូម៉ែម៉ែឯងប្រាប់វាមើលពីទូចវាស៊ីអញមកមែនអត់ងាស៊ីមែនអឡូម៉ែម៉ៃស្បាត់មើលលេខថាខ្ញុំបិទទូចស៊ីមិនអត់ទៅស៊ីមែនទៅយាគួយតែឃើញខ្ញុំអត់មកជូនហ្នឹងឯងស្ដាប់ខ្ញុំហ៎បងម៉ៃ
ឯងទៅផ្ទះហោះបងអត់អីណាហេអត់បោះចង់ឈ្លោះអូនចាំបងយល់មកឯងបោះចង់ឈ្លោះមែនប៉ុណ្ណាអូនមកឯងទៅផ្ទះហីបងឯងស្អាតមកស្អីទៅអញនិយាយទៅហេបងចាប់ព្រឹងទៅទៅឯងអាស្រែងលោហានហត់ណាអូយអាស្រែង9ជាតិមកជួយកាត់ស្រែងមកហើយបងបោះទៅហើយលោកអូយឯងអូយខ្ញុំមកអត់ជាមួយឯងពីណាណាខ្ញុំមកតែហើបខ្លាចតែហើមកចឹកហ៎ទៅបងឯងនិយាយដល់ដីអូដែលលូនមកបងឯងកំសឹងវិញមកទៅផ្ទះទៅខ្ញុំនិយាយមកនេះហែងអីហ៎អើឯងសាក់ម៉ាណាឯងអគុយទៅអើអញសាក់តាំងពីកាពេះគូតហ៎ខ្ញុំហត់មួយឯងនេះបងទៅតាណាអញហែងអូយម៉ាអីហត់មែនទេអត់មកមកទៀតមិញហ៎អញគឺមិញអីខ្ញុំទៅស្អីអូយអូយហើយហ៎អូយបងខ្ញុំចាំបងខ្ញុំអាយទៅផ្ទះអូយលើហើយហែងអូយអោយមកហើយអោយមកមកអីនេះណាកាច់ចោលមកកាច់ចោលវាយកមកតែមកខាន់ស៊ីអីអញ្ចឹងហែងបងបងឯងទៅយកអញ្ចឹងហែងមកព្រះស៊ីទៅសពអ្នកមួយស៊ីហើយនេះមកមានតែបាត់ហើយឯណា